សួស្តីបងប្អូនអនេសបងប្អូនសម្រាប់ការបន្លំមកពវិញជាមួយក្នុងវីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើវីដេអូមួយដែលតាក់ទងជាមួយនឹងការការពីទៅលើកុំព្យូទ័ររបស់យើងនៅពេលដែលអ្នកអនេសជួចចំន័យដូចជាត្រូវបានគេ hack ឬមួយក៏ system error បញ្ហាណាមួយឬមួយក៏កុំព្យូទ័រអ្នកអនេសមានបញ្ហាជា blue screen និងបញ្ហាផ្សេងៗតិចទៀតជាដើមអញ្ចឹង យើងថតធ្វើមកដើម្បីបង្ការបញ្ហាទាំងអស់មុនមុននៅដល់ជួបបញ្ហាទាំងអស់ហ្នឹងអញ្ចឹងវីដេអូមួយនេះខ្ញុំគិតថានឹងខ្លាច់ទៅជាវីដេអូដែលមានប្រយោជន៍សម្រាប់អ្នកទាំងអស់មុនពេលដែលអ្នកទាំងអស់ជួបបញ្ហាទាំងអស់ហ្នឹងហើយញ៉ាំថាវិជ្ជាពីវិទដល់វិធីនេះពីព្រោះអ្នកទាំងអស់មិនគួរទម្លងវីដេអូមួយនេះបើអ្នកទាំងអស់ទម្លងអ្នកទាំងអស់អាចនឹងស្ដាយក្រោយពេលដែលអ្នកទាំងអស់ជួបបញ្ហាទាំងអស់ហ្នឹងហើយញ៉ាំឲ្យមកខ្ញុំនិយាយលេខអូខេអញ្ចឹងអមឲ្យខាត់ពេលយូរយើង សួស្តីអ្នកអានអនឡាញបាក់ក៏សម្រាប់ការវត្តឡប់មកវិញជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺយើងមកនិយាយអំពីមុខងារមួយដែលមានឈ្មោះថា Restore Point ដែលមាននៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាអញ្ចឹងតាមមុខងារមួយនេះវាមានអត្ថប្រយោជន៍អីគេសម្រាប់ឲ្យយើងធ្វើការប្រើប្រាស់ញោមនឹងធ្វើការបញ្យោសម្រាប់អ្នកទាំងអស់គ្នាតើ Restore Point គឺជាអ្វី Restore Point គឺជា Copy Backup nayi operation system របស់យើងមករបស់ window របស់យើងសម្រាប់ឲ្យយើងធ្វើការ backup whole ត្រឡប់មកក្រៅនៅក្នុងករណីណាមួយពេលដែលមានបញ្ហាដូចជាត្រូវបានគេ hack computer របស់អ្នកទាំងអស់គ្នាឬមួយក៏ត្រូវបានគេ destroy computer ទាំងអស់គ្នាឬមួយក៏ត្រូវបានគេវាយប្រហារឬមួយក៏វាមានបញ្ហាបច្ចេកទេស error ណយប្រការណាមួយដោយករណីណាមួយដំណើរការកម្មវិធីណាមួយឬមួយក៏ករណី error ឯកសារណាមួយដោយចៃដនចៃដានអញ្ចឹង មុខងារមួយនេះគឺវាអាចជួយអ្នកទាំងអស់គ្នាបានឲ្យវាវិលគុំចតបានអននេះត្រឡប់មកថយក្រោយវិញបានប៉ុន្តែមនឺយើមិនអាចវិលត្រឡប់ថយក្រោយវិញបានទេណាយ៉ាពេលលៀតោះគឺហុយយ៉ាមិនអាចបាយគ្នេះហើយមិនអាចវិលដូចដាមបានមិននេះប៉ុន្តែកុំព្យូទ័របាយគ្នេះហើយអាចវិលមកដូចដាមវិញបានសម្រាប់ software តែតតយើងចេះចងពេលមុនដែរអូខេអូខេអញ្ចឹងមុខងារ restore point នេះអ្នកទាំងអស់នេះអាចធ្វើការបង្កាត់វាបាននៅពេលដែលអ្នកអស់ចាប់ដើមធ្វើការ set up window ដំបូង ឬមួយក៏អ្នកនរអននេះទើបតែបានកុំព្យូទ័រម្ដងដល់ដៃអ្នកនរនេះដំបូងដែលអ្នកនរគាត់ថាកម្មវិធីអ្នកនរនេះប៉ុណ្ណឹងអ្នកនរ set up បានហើយអញ្ចឹងប្រើប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយអត់ចង់តម្លើងឯងញ៉ៃឬមួយក៏មុននឹងយើងចាប់ដាក់ដំឡើងកម្មវិធីអាមួយដែលយើងមិនស្គាល់ប្រព័ន្ធច្បាស់លាស់យើងគួរតែបង្កើត restore point នឹងមួយដើម្បីការពារមុននៅពេលដែលយើងដំឡើងកម្មវិធីនេះហើយស្រាប់តែមានគេហេកចូលកុំព្យូទ័ររបស់យើងចុចបិទកុំព្យូទ័រป๊ប restore វាត្រឡប់មកខាងក្រោយវិញ everything គឺនឹងមកដូចដើមវិញអ្នកនរអស់គ្រាអញ្ចឹង ជាមុខងារដែលខ្ញុំចង់បង្ហាញដល់អ្នកនរនេះហើយបើនៅពេលអត់តន់យល់ច្បាស់ពីមុខងារមួយនេះអ្នកនរអាចមកមើលវីដេអូនេះបន្តថែមបានអញ្ចឹងដើម្បីបង្កើត Restore Point ត្រឡប់មកវិញជ្រៅធ្វើមិនអឧទាហរណ៍ថាពេលនេះកុំព្យូទ័ររបស់ខ្ញុំខ្ញុំគិតថាប៉ណ្ណឹងគឺវាព្រឺខុសខាន់សម្រាប់ខ្ញុំហ៎ខ្ញុំខ្ញុំខ្លាចណែណាមួយករណីខ្ញុំទៅឡើងកម្មវិធីណាមួយដូចស្ក沃ឬមួយក៏ខ្ញុំធ្វើអីមួយដែលខុសតែចៃដនឬមួយក៏មានគេវាយបញ្ហាកុំព្យូទ័ររបស់ខ្ញុំខ្ញុំចង់ឲ្យវាត្រឡប់ទៅក្រោយវិញមក តែខ្ញុំថាធ្វើមកធ្លាន់ចុចបូតុង start មកណែនាំវាយពាក្យថា create restore point វានឹងចេញខាងវិញ create restore point បន្ទាប់មកតា drive window របស់ណែននេះនៅក្នុងមួយណាយ៉ាតែដល់ទៅចាំហាវាគឺជា backup drive របស់យើងឬមក backup ទៅលើ operating របស់យើងវាមិនមែន backup ទាំងអស់ទេអញ្ចឹងបើករណីអឺメហុកណែនក្នុង hard disk ផ្សេងៗទៀតក៏វាប្របបានក្នុងការ backup ដែរតទៅអ្នកនគ្នា អឺអ <Aufsulleg costingistles> <tmanford> ាចនឹង <tmanfra ថ <vie> <tmanfrafe> <tmanfra ាលក្ខណៈថាយើងបើកកើតរីស្តតផុនច្រឡប់មកវិញហើយយើងអឺហ្វមាត់អារបស់ដែលវាមានមេរោគនឹងចោលវិញហើយយើងបៃអាប់មកខាងក្រោយវិញយើងហ្វមាត់វាទៅក៏បានដែរនេះអញ្ចឹងតែមកគេអេតអាហ្នឹងបាញ់យើងត្រូវធ្វើមិនជយើងឆ្លឡាត់ទៅលើតម្លៃរបស់យើងនេះជាតម្លៃ system របស់យើងនេះអឺនេះបើយើងបើយើងបង្កើតជា configuration សម្រាប់ protection version របស់យើងក៏វាស្រួលហើយវានឹងជួយបៃចាប់ឲ្យយើងអូតូម៉ាទិចមួយទៀតនេះជា ពេលណាដែលយើងមានការផ្លាស់ប្ដូរអីវានឹងបេកអាប់ឲ្យយើងអូតូម៉ាទិចប៉ុន្តែខ្ញុំរកខមមិនឲ្យបេកអាប់ខ្លួនឯងមួយទៅដើម្បីចងឥឡូវយើងគិតថាប៉ុណ្ណឹងយើងបានហើយខ្ញុំចង់បេកអាប់ប៉ុណ្ណឹងមួយចឹងខ្ញុំចិចពាក្យថា create មកយើងធ្វើការ create restore point មកវិញបានខ្ញុំចង់ឲ្យ Windows របស់យើងគឺនៅឆលចំណត់ហ្នឹងចឹងដល់ពេលដែលខ្ញុំមានការផ្លាស់ប្ដូរអីមួយខ្ញុំគ្រាន់តែ restore ឡើងត្រឡប់មកវិញមកវានឹងមកធម្មតាវិញហើយយ៉ាស់វានឹងមកធម្មតាវិញអូខេ so ខ្ញុំអឺ package restore មកខ្ញុំបដាក់ឈ្មោះថា GMK restore phone ហ្នឹងមកប៉ុន្តែខ្ញុំមានកម្មវិធីមួយទៀតកម្មវិធីហ្នឹងគឺជាកម្មវិធីសម្រាប់ពីច្រើនគេចង់នៅ net ណាអ្នកទាំងអស់គ្នាតែអ្នកទាំងអស់ជា user អ្នកអត់សាកសំប្រើកម្មវិធីមួយហ្នឹងឯងព្រោះថាការប្រើប្រាស់កម្មវិធីមួយហ្នឹងទៅពេលដល់ដល់កម្មវិធីហើយពេលយើង restart computer ហើយ វិញមកវិញដូចដើមបាទប៉ុន្តែកម្មវិធីនេះគេប្រើសម្រាប់ជា parent control ទៅគេសម្រាប់ចងតើកូនកូនអញ្ចឹងខ្ញុំមកធ្វើនៅពេលក្រោយទៀតប៉ុន្តែនេះគឺខ្ញុំធ្វើ restore point នេះគឺសម្រាប់ឲ្យអ្នកនរនេះចេះប្រតិថិបខ្លួនឯងចេះបង្ការជាមុនចេះតាមពីមុនកុំឲ្យយើងខាតពេលពលិយអញ្ចឹងនៅពេលយើងបង្កើត restore point ចឹងហើយតាយើងត្រូវធ្វើមុចដើម្បីអាចឲ្យយើង backup អានឹងបានមកវិញបាននៅពេលដែលអ្នកនរដល់កន្លែង blue screen ឬមួយក៏អ្នកទាំងអស់គ្នាដល់កន្លែង a log in window ត្បូងអ្នកនរអាចចោតមកកាន់ system ហ្នឹងហើយយើងជិច្ចកន្លែង restore point ហ្នឹងមកយើងជិច្ចពាក្យណិចកន្លែងហ្នឹងមកយើងរើសអារបស់ដែលយើងបាន restore ហ្នឹងវាដាក់នេះថាកុំព្យូទ័រហ្នឹងវានឹងបើត្រឡប់ទៅកាន់ថ្ងៃដែលយើងបានរៀបនេះគឺ i5 ខែ10ឆ្នាំ2022ម៉ោង11 18នាទី វិញនឹងបដិឡប់អាចខ្ញុំបាន create វិញហ្នឹងអញ្ចឹងខ្ញុំចិច្ចដាច់មកបន្ទាប់មកយើង finish មកយ៉ាដល់ពេលដែលយើង restart computer ហ្នឹងមកវានឹងវិលត្រឡប់មកពេលវេលាហ្នឹងវិញអញ្ចឹងប្របញ្ហាដែលយើងបានកាត់ឡើងវានឹងមកដូចដាំវិញដែលអត់មានហានិភ័យអីទាំងអស់យ៉ាខ្លាចតកណីគេឲ្យ computer ហ្នឹងគេយក passport យកឲ្យបានប៉ុន្តែយើងមុននឹងគេចាប់ដាំ អោយល់របស់អ្នកទាំងអស់នេះគេពេលដែលគ្រាន់ញោមមានរំハខ្វះនោះអូមិនហុកសោះជិតឡំបាយបហាចុច restart computer ពុបអ្នកទាំងអស់នេះចុច restart computer ពុបហើយអ្នកទាំងអស់នេះចូលកន្លែង system restore point ទៅគឺបានហើយអើក្រុមអោយថាញោមបានធ្វើឲ្យអ្នកទាំងអស់នេះមើញោមធ្វើអ្នកអស់មើប៉ុន្តែតោះញោមថតតាមទូរស័ព្ទអញ្ចឹងញោមផុសឲ្យវីដេអូហ្នឹងសិនដល់មិនបង្កើត restore point បានអ្នកគាត់តែមាន USB ដែលផ្ទុក Windows មួយទៅឬមួយក៏ boot តើដាក់ USB ញ៉ះនេះក៏បានហើយយើងធ្វើការដោតវាចូលទៅកាន់អឺកុំព្យូទ័ររបស់យើងយើងដោតចង្ណៅអាហ្នឹងដើម្បី lock ចូលបន្ទាប់មកយើងធ្វើការ restart កុំព្យូទ័រយើងមកយើងចុច key board Windows យើងដូចជា S12 S9M8 អញ្ចឹង S7 អីចឹងដែរបន្ទាប់មកយើងយើងបោះចូលទៅក្នុងអា USB របស់យើងហ៎អូខេ អឺឆ្លាតមកចោលហើយអត់ set up window សិនមកមិនមែនឈូ window ទេខ្ញុំប្រាប់ចោលហ្នឹងសិនឲ្យតែយើងមាន file window មួយសម្រាប់អោទុកនៅក្នុង USB របស់យើងវាល្អងាយក្រោយយើងស្រួល repair ស្រួលអីអញ្ចឹងយើងមើលកន្លែងនេះអ្នកនរអធនខ្ញុំធ្វើឲ្យយើងចុចពាក្យណិចបន្តអ្នកនរឃើញពាក្យថា repair computer repair your computer ចុចឲ្យហ្នឹងមកអ្នកនរនឹងឃើញកន្លែងនេះ reset your pc or see advanced option បាទធម្មតានៅនរនឹងឃើញកន្លែង system restore ហ្នឹងនេះយើងឆោះ target ទៀតមក next នេះយើងនៅឃើញ restore point ទៀតត្រឡប់មកវិញហាក់ត្រអញ្ចឹងខ្ញុំកត់ថាវីដេអូមួយនេះវាពិតជាមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាហើយញ៉ាក់ដល់កុំភ្លេចជួយ subscribe channel របស់ខ្ញុំម្នាក់មួយនឹងធ្វើការ like មតិវីដេអូមួយនេះជួយកែមតិអ្នកទាំងអស់គ្នាបើមានសំណួរអីត្រឡប់ comment ខាងក្រោម moderator ខ្ញុំនឹងចាំឆ្លើយអ្នកទាំងអស់គ្នាឬមួយក៏ធ្វើការ inbox មកខ្ញុំ ហើយបើនៅក្នុង YouTube កុំភ្លេចចុញគ្រុប Telegram របស់ខ្ញុំម្នាក់មួយផងឬមើលគ្រោះចុញ Channel Telegram របស់ខ្ញុំ Anyway អរគុណអ្នកទាំងអស់នេះសម្រាប់ការតាមបានទស្សនានៅវីដេអូមួយនេះសូមអរគុណសូមជម្រាបលាបាយ